សូមគោរពជំរាបសួរពុកម៉ែបងប្អូនអានេះខ្ញុំបាទអឺសូមចែករំលែកតួអង្គថ្មីរបស់ខ្ញុំគោរពបូជាផ្ទាល់ខ្លួនមុនណាខ្ញុំនឹងបេះចែករំលែកជូនបងប្អូនដែលមាននិស្ស័យបាទប្រវត្តិជ្រុងនេះបានពីសំឡូតនោះណាបាទខ្ញុំថែរាប់សិបឆ្នាំបងប្អូនបាទនេះខឹកបុកបាក់ក្នុងធៀមនោះណាបាទតៃសាកបាទគេរើបានយូរហើយអញ្ចឹងណាបងប្អូនបាទដកមកមកខាងនេះវាបាក់ក្នុងធៀមគេហៅខឹកបាក់អញ្ចឹងណាបងប្អូន បាទងាប់ក្រោយចកាគេអង្គនេះក៏ដកមកមកនឹងសនំនឹងលវែងនេះខ្ញុំតម្រឹមតិចថាយកដល់ស្រោបតែឥឡូវវាខ្វះខាតបច្ច័យយើងក៏បេះពីមាត់ពីកចែកជូនបងប្អូនបងប្អូនណាស្អាតណាបងប្អូនបាទបាទ24តូតរបស់លោកណាបាទទឹកពីហ៊ុនជាងមួយណាបាទពេញខ្នាតសិតតែពិសេសនេះគឺបុកបាក់ក្នុងធៀបគេអាចអាចហៅបានថាខ្នាយកាច់ហ្មងណាខ្នាយកាច់ហើយបាទទឹកដីសំឡូតបាទ ខាងអូជាំណាខាងអូជាំខេត្តបាត់ដំបងជាងបងប្អូនស្រឡាញ់អាចលេលោកបានបាទទៅទៅគ្រប់បូជាតែប្រវត្តិរបស់លោកតៃសាកបាទបោះសម័យក្រោយទេអញ្ចឹងណាបងប្អូនជាងបងប្អូនស្រឡាញ់អាចលេលោកបានស្អាតណាបងប្អូនបាទផ្នែកខ្មែរមានភាពកក់ក្ដៅមានទំនុកចិត្តបាទទោះបីថាអាយុកាលតិចឬច្រើននឹងទៅតាមដំណើរធម្មជាតិទៅតាមសម័យកាលអញ្ចឹងណាបងប្អូនខាងការពារបាទទូនទីរបស់លោកខាងការពារបាញ់បោះបាទគ្រោះភ័យអាសន្នអន់ក្រលោកអាចជួយបាន អ្នកគោរពបូជាប្រកបដោយសច្ចៈនិងគុណធម៌បាទប្រកបដោយចិត្តមេត្តាករុណាមុទិតានិងឧបេក្ខាគឺបុគ្គលនោះប្រកបដោយមនុស្សដែលមានបញ្ញាញាណហ្មងណាដែលមានបញ្ញាញាណអញ្ចឹងយើងមានរបស់ល្អស័ក្តិសិទ្ធិយើងក៏មានការប្រមាថក៏មានការអួតអាងមើងងាយអ្នកដទៃបាទឲ្យអាក្រក់ជាងខ្លួនយើងហើយតាំងខ្លួនយើងជាមនុស្សល្អអានឹងអត់កើតទេយើងល្អល្អតែយើងទៅគេអាក្រក់អាក្រក់គេទៅអញ្ចឹងណាបងប្អូនសំខាន់ធ្វើបុណ្យធ្វើទានជាមួយឪពុកម្ដាយមេដាបេដាព្រះរស់របស់យើងអញ្ចឹងណាបងប្អូន បងប្អូនស្រឡាញ់អាចតាក់ទងបាន YouTube របស់ខ្ញុំបារមីចែតាមខែតាន់ស្រុកវែងខេត្តពោធិ៍សាត់ Channel TikTok មាន2លេខទូរស័ព្ទនៅលើ account មកណាហើយបើបងប្អូនក្នុងបណ្ដាញ Facebook អាចចូល chat ចូលសារបានអញ្ចឹងណាបងប្អូនបាទខ្ញុំបាទចែករំលែករបស់ខ្មែរធានាជូនគុណភាពល្អតម្លៃរៀងថ្លៃបន្តិចតែឥឡូវរៀងកុនអាចដាក់តម្លៃដើមឬក៏ចំណេញ100000នេះទៅបាទអញ្ចឹងបងប្អូនស្រឡាញ់អាចលេងលោកបានមកមុនបានមុនបងប្អូនណាបាទបាទរបស់ល្អមានម្ចាស់ជាអ្នកល្អហើយយើងជាខ្មែរយើងក៏รู้របស់អឺខ្មែរទៅបងប្អូនណាបាទខ្នាយក្រៅស្រុកក៏ជាខ្នាយដូចគ្នាទេវាអត់តោះខអីទេខ្នាយក្រៅស្រុកក៏ជាខ្នាយជ្រូកប៉ុន្តែប្រយ័ត្នប៉ះអាខ្នាយដែលគេធ្វើពីសេរ៉ាមិចពីជ័របាទជ្រូកខ្លះពីជ្រូកកសិកម្មគេយកមកលក់ក្នុងខ្មែរយើងច្រើនណាស់គេយកមកតោនទាំងរាប់ម៉ឺនខ្នាយបងប្អូនបងប្អូនទំលេងថ្មីថ្មីប្រយ័ត្នចូលអន្ទាក់អញ្ចឹងណាបងប្អូនចូលអន្ទាក់គេ អត់កើតទេរបស់ខ្ញុំខ្ញុំជាវយកវិញបានរបស់របស់ខ្ញុំខ្ញុំមានស៊ីហ៊ានសងបងណាបងប្អូនឲ្យសួរគេមើលជាវខ្នាយពីគេហើយគេជាវចូលវិញអត់ទេអញ្ចឹងណាបងប្អូនរបស់ខ្ញុំខ្ញុំជាវវិញបាទអញ្ចឹងធានាគុណភាពខ្មែរ1ដល់1 2ដល់2បងប្អូនក្នុងបណ្ដាញគុំ Facebook អាចចូលសារបានណាបងប្អូនជួយ share repost ចុចបេះដូងនិង add friend ខ្ញុំអ្នកមួយថងបងប្អូនណាបាទដើម្បីបានទទួលវីដេអូថ្មីថ្មីបងប្អូនក្នុងបណ្ដាញសង្គម YouTube និង TikTok បាទអរគុណច្រើនមានលៀបអញ្ជើញសំណុកសុខសប្បាយបងប្អូនណា បាទយើងជាខ្មែរយើងគួរតែគោរពរបស់ខ្មែរនិងឲ្យតម្លៃរបស់ខ្មែរខ្មែរនេះថ្លៃល្អណាស់បងប្អូនណាពាក្យថាខ្មែរហ្នឹងល្អប្រពៃណាដោយសារខ្មែរយើងកាន់ពាក្យសច្ចៈនិងស្មោះត្រង់និងរក្សានៅសេចក្តីថ្លៃថ្នូរនឹងមិនជាកុហកភូតភរបោកប្រាស់បាទជាពាក់គេសងគេបំណុលមានម្ចាស់ចឹងណាបងប្អូនសូមអរគុណមានលៀបអញ្ជើញសំណុកសុខសប្បាយបងណាមៀបលាបាទ។